សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងលោកយៀងវ៉ាន់ឌីបានថតរូបជាមួយលោកជំទាវហ៊ុនស៊ីណាតជាលើកដំបូង។លោកយៀងវ៉ាន់ឌីដែលជាបុគ្គលមួយរូបត្រូវបានគេស្គាល់ថាជាប្រធានក្រុមដំណើរខ្មែរហើយមានដំណើរជួចត់ជាមួយក្រុមនេះអស់រយៈពេលច្រើនឆ្នាំនិងបានដឹកនាំក្រុមយ៉ាងសកម្មបន្ទាប់ពីលោកវីរៈវរនីបានបំបែកក្រុមទៅជាក្រុមដំណើរខ្មែរផ្សេងមួយទៀតលោកយៀងវ៉ាន់ឌីបានធ្វើការបង្ហាញវត្តមានរបស់ខ្លួនជាច្រើនលើកច្រើនសារជាមួយនឹងការវិភាគវែកញែករឿងរ៉ាវនៅក្នុងបណ្ដាញសង្គមក៏ដូចជាបង្ហាញអំពីការយល់ឃើញរបស់ខ្លួនទៅតាមព្រឹត្តិការណ៍សិល្បៈនានាហើយចុងក្រោយនេះរូបលោកតែងតែសកម្មជាមួយនឹងការវិភាគរឿងរ៉ាវរបស់រឿងជាពិសេសគឺរូបលោកក៏មានភារកិច្ចក្នុងការស្រាវជ្រាវស្វែងរកនៅស្នាដៃរបស់កវីនិពន្ធតារាចម្រៀងតារាសម្ដែងកាលពីសម័យដើមដូចគ្នាប៉ុន្តែនៅរយៈពេលចុងក្រោយនេះរូបលោកបែរជាមានរឿងរ៉ាវចម្រូងចម្រាសមួយជាមួយនឹងក្រុមរបស់លោកបឺតសម្រេចដែលតែងតែលើកឡើងថាលោកបឺតសម្រេចជាមនុស្សបោកប្រាស់មហាជនហើយស្ដីបន្ទោសទៅកាន់ក្រុមរបស់លោកបឺតសម្រេចថាគួរតែឈប់បោកប្រាស់មហាជនតទៅទៀតទៅលោកជាងវណ្ឌីបានលើកឡើងលក្ខណៈជាក្រុមនេះដែលចង់សម្ដៅទៅដល់ក្រុមរបស់លោកបឺតសម្រេចមានលោកជាយធីមរី DJ កណ្ដោមានលោកបងកង់3និងមួយចំនួនទៀតហើយលោកជាងវណ្ឌីបានធ្វើការវិភាគចំចំថាភ័ស្តុតាងដែលបង្កើតឡើងទាំងឡាយឬក៏សាក្សីដែលបង្កើតឡើងទាំងឡាយគឺជាការចងក្រងទាំងអស់ដើម្បីប្រឌិតរឿងមួយនេះឡើងភ្ជាប់ឈ្មោះជាមួយអត្តរាជសម្លេងមាសស៊ីនស៊ីសមុទ្រក្នុងគោលបំណងទទួលបាននូវផលចំណេញតែប៉ុណ្ណោះបន្ទាប់ពីទទួលបាននូវការសាទរបន្តិចបន្តួចនិងការជេរប្រតិចជាច្រើននោះលោកយៀងវ៉ាន់ឌីមិនព្រមបញ្ឈប់សកម្មភាពនៃការរិះគន់នៅតែស្នើសុំឲ្យលោកបឺតសម្រេចទៅស្បត់មុខតុលាការដើម្បីបានសិទ្ធិជាកូនអត្តរាជសម្លេងមាសស្របច្បាប់ដូចគ្នាដែរបំណងរបស់លោកយៀងវ៉ាន់ឌីនៅពេលនេះត្រូវបានក្រុមគ្រួសាររបស់លោកបឺតសម្រេចជាពិសេសទៀតនោះគឺលោកយាយធីមរីកំពុងតែស្នើសុំទៅដល់អ្នកច្បាប់ទាំងឡាយណាដែលអាចជួយទៅកាន់ក្រុមគ្រួសារលោកយាយបានគឺសុំប្តឹងទៅតុលាការហើយប្រកាសប្រាប់គេឯងថាលោកបឺតសម្រេចពិតជាកូនអត្តរាជសម្លេងមាសពិតប្រាកដមែនកុំឲ្យមានការចោទប្រកាន់តទៅទៀតត្បិតលោកយាយជាសាក្សីដែលនៅមានជីវិតហើយក៏មានភ័ស្តុតាងមួយចំនួនដើម្បីបញ្ជាក់ប្រាប់ដល់មហាជនជាពិសេសបងប្អូនជាពិសេសបងប្អូនដែលស្រឡាញ់លោកបឺតសម្រេចដូចគ្នាងាកមកកាន់បុគ្គល3ឈ្មោះគឺលោកជំទាវហ៊ុនស៊ីណាតដែលតែងបង្ហាញវត្តមានមិនរើសអើងចំពោះសិល្បករត្រឡប់មកកាន់លោកជំទាវហ៊ុនស៊ីណាតឯនេះវិញដែលជាជំទាវចិត្តធម៌តែងតែបង្ហាញវត្តមានមិនថាតែតារាសិល្បៈឬក៏អ្នកលក់អនឡាញនោះឡើយលោកជំទាវតែងតែបញ្ចេញនូវសកម្មភាពស្និទ្ធស្នាលចូលរួមកម្មវិធីមង្គលការខួបកំណើតឬកម្មវិធីដតីផ្សេងទៀតឲ្យតែមានការអញ្ជើញលោកជំទាវបានផ្ដល់កិត្តិយសធំមួយទៅកាន់លោកយៀងបណ្ឌីដែលបានឈរថតជាមួយគ្នានៅក្នុងកម្មវិធីមង្គលការមួយកាលពីថ្ងៃទី5ខែមករាឆ្នាំ2024នៅមុខរោងជ័យនោះគេឃើញយៀងបណ្ឌីញញឹមយ៉ាងស្រស់ស្អាតហើយលោកជំទាវឯនោះវិញ
ក៏បានបង្ហាញនូវស្នាមញញឹមយ៉ាងទាក់ទាញដូចគ្នានៅពេលដែលលោកជំទាវបានឈរថតជាមួយលោកយាងវ៉ាន់ឌីស្រាប់តែមានការលើកឡើងថាពេលនេះលោកយាងវ៉ាន់ឌីហាក់បីដូចជាមានជីអូនបន្តិចហើយដែលបានថតជាមួយនឹងលោកជំទាវចិត្តធរល្បីឈ្មោះគួររំលឹកបន្តិចថាលោកជំទាវហ៊ុនស៊ីណាតដែលធ្លាប់បានធ្វើការលើកឡើងគាំពៀទៅកាន់លោកបឺតសម្រេចកុំឲ្យមានអ្នកស្ដីបន្ទោសឬកោតឬក៏ចោទប្រកាន់ទៅកាន់លោកបឺតសម្រេចថាជាមនុស្សកុហកបោកប្រាស់នោះលោកជំទាវនៅតែតាំងចំហថាគួរតែអាណិតទៅកាន់លោកបឺតសម្រេចឲ្យបញ្ចប់រឿងទាំងឡាយណាដែលកើតឡើងមកកាន់លោកបឺតសម្រេចព្រោះត្បិតមនុស្សនេះតស៊ូអស់រយៈពេលច្រើនឆ្នាំមកហើយទំរាំទទួលបានពន្លឺជីវិតដូចសពថ្ងៃនៅកំឡុងពេលរូបថតមួយបានចេញផ្សាយមានការវិភាគលើកឡើងថាលោកជំទាវត្បិតថាមានទស្សនៈផ្សេងពីលោកយើងវ៉ាន់ឌីពិតប្រាកដមែនតែលោកជំទាវមិនបានរើសអើងឬក៏មិនបានជំទាស់ចំពោះគំនិតនៃការយល់ឃើញនេះនោះទេអ្វីទាំងអស់គឺកើតឡើងដោយបុគ្គលម្នាក់ម្នាក់ដូច្នេះមានតែការដោះស្រាយរៀងៗខ្លួនបន្ថែមលើចំណុចនេះលោកជំទាវហ៊ុនស៊ីណាតដែលតែងតែមានចិត្តសន្តោសប្រណីដល់សិល្បករសិល្បករនីនិងអ្នកលក់អនឡាញទាំងឡាយលោកជំទាវតែងតែបង្ហាញនូវបទពិសោធន៍ជីវិតផ្ទាល់ខ្លួនក៏ដូចជាណែនាំដល់សិស្សប្អូននិងក្មួយៗឲ្យដើរត្រង់ផ្លូវក៏មានការវិវេកឲ្យសោះចំណុចមួយដែលលោកជំទាវតែងតែបញ្ជាក់ប្រាប់ទៅកាន់ពុកម៉ែបងប្អូនមហាជនគឺលោកជំទាវមានចិត្តស្មោះសរឃើញខុសថាខុសឃើញត្រូវថាត្រូវសំបីតែឋានៈឯកឧត្តមលោកជំទាវមួយចំនួនក៏លោកជំទាវស្ដីបន្ទោសដែរឲ្យតែឃើញថារឿងមួយនោះប្រព្រឹត្តទៅខុសឆ្គងអមជាមួយនឹងរូបភាពប្រកបទៅដោយស្នាមញញឹមនេះបើទោះបីជាលោកយាងវ៉ាន់ឌីមិនបានប្រាប់គេឯងថាអារម្មណ៍របស់លោកយ៉ាងណាក៏ដោយតែសរបញ្ជាក់ឲ្យឃើញថាលោកពិតជាពេញចិត្តខ្លាំងណាស់នៅពេលដែលបានថតជាមួយនឹងលោកជំទាវហ៊ុនស៊ីណាតដែលជាមនុស្សចាស់មួយរូបដែលគួរឲ្យគោរពហើយនៅពេលនេះផងដែរលោកជំទាវក៏មិនបានប្រកាន់ខ្លួនដែលមានទស្សនៈផ្សេងគ្នាពីលោកជំទាវចំពោះរឿងរ៉ាវវែកញែកថាលោកបឺតសម្រាប់ជាកូនពិតឬក៏មិនពិតនៃអត្តរាជសម្លេងមាសស៊ីនស៊ីសមុទ្រសូមបញ្ជាក់ថិតនៅត្រង់ចំណុចនេះផងដែរលោកយាងវ៉ាន់ឌីលោកសុសម៉ាច់និងលោកយាយខៅថងញ៉ត់ដែលជាបុគ្គលបង្ហាញខ្លួនចំនួន3រូបក្នុងការបដិសេធលោកបឺតសម្រាប់មិនមែនជាកូនអត្តរាជសម្លេងមាសស៊ីនស៊ីសមុទ្រនៅពេលនេះភាគី2បានស្ងប់ស្ងាត់ទៅហើយគឺភាគីក្រុមគ្រួសារលោកយាយខៅថងញ៉ត់និងលោកសុសម៉ាច់ដែលលោកសុសម៉ាច់គឺបានត្រូវរើគ្នាជាមួយលោកបឺតសម្រាប់កាលដែលរូបលោកទៅជួបគ្នានៅកម្មវិធីខូបកំណើតមួយស្ថិតនៅខេត្តសៀមរាបក្នុងនោះមានតែលោកយាងវ៉ាន់ឌីម្នាក់គត់ដែលនៅតែមិនព្រមចុះញោមហើយក៏គិតថាលោកបឺតសម្រេចជាមនុស្សដែលកុហកបោកប្រាស់មហាជនតាំងខ្លួនជាកូនអត្តរាជសម្លេងមាសដោយមិនមានភ័ស្តុតាងសូម្បីតែទៅប្តឹងនៅមុខតុលាការក៏មិនហ៊ានដែរបើសរុបមកវិញនៅពេលនេះលោកយាងវ៉ាន់ឌីបានថតជាមួយលោកជំទាវហ៊ុនស៊ីណាតបង្ហាញនូវអកប្បកិរិយាដ៏រំទុំហើយចំណែកលោកជំទាវឯនោះវិញក៏ដូចគ្នាដែរបានបង្ហាញនៅសេចក្តីស្រឡាញ់ដល់លោកយាងវ៉ាន់ឌីបើទោះបីជាលោកជំទាវនិងលោកយាងវ៉ាន់ឌីមានទស្សនៈខុសគ្នាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់លោកបឺតសម្រេចក៏ដោយ
បាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង